សួស្តីបងប្អូនស្ត្រីស្ត្រីបាទមិនថាស្ត្រីទេហើយបុរសក៏ត្រូវដែរបាទហើយបងប្អូននេះជាឆ្នាំឱសថបាទឱសថបងប្អូនស្ត្រីរោគសរសៃខ្ចីអ្នកដែលឆ្លងតលេហើយបាទបន្ទាប់ពីបងប្អូនអស្រីណាបាទបងស្រីរបស់យើងតែគាត់មានថាដែលឆ្លងតលេហើយនឹងគឺយើងអាចយករោគជាតិមួយនេះហើយយកមកធ្វើជាឆ្នាំអស្ចារ្យសម្រាប់ព្យាបាលបាទឲ្យតសៃយើងនឹងមានកម្លាំងកំហែងបាទផ្សះមុខដំបៅបាទនេះគឺគេហៅថាស្មៅត្រសិតបាទស្មៅត្រសិតដែលគេយកមើមពវៀនណាបងប្អូនយកមើមពវៀនហ្នឹងយកទៅហាលឲ្យស្ងួតបាទហាលឲ្យស្ងួតយកទៅត្រាំស្រាហូបក៏បានដែរលាងទឹកឲ្យស្អាតទៅបាទលាងទឹកឲ្យស្អាតយកទៅត្រាំស្រាហើយបងប្អូនយកអានទឹកហូបក៏បានដែរបាទមាននៅទីនេះបាទនៅស៊ីមរៀបយើងហើយមុតណាបញ្ជាក់ថាតសិតនេះគឺវាមានស្លឹកវាមានដើមវាលក្ខណៈជ្រុងបាទលក្ខណៈជ្រុងចេះហើយមុតណាបាទយើងមុតមុតអាចមុតណាបងប្អូនបងហ្នឹងហើយអូអត់ចេះខ្វះទេបាទនៅជាក្រុងបាទមិននៅតាមទឹកស្រែបាទនៅតាមព្រៃគោហ្នឹងអត់ចេះខ្វះទេត្រសិតឆ្នាំដែលយកមកអាចជាឱសថយកមកលាយក៏បានដែរយើងមានលាយជាមួយនឹងឆ្នាំគីរោគស្ត្រីបទីសបោស្ត្រីបាទហើយខ្ញុំឧស្សាហ៍ដាំទឹកហូបដែរបាទអានេះយកទៅត្រាំស្រាប្រកែមែនតើឈ្ងុយវាជួយឲ្យបងប្អូនមានរសជាតិឈ្ងុយឆ្ងាញ់ណាពេលយើងទទួលទានទៅបាទហ្នឹងហើយនេះជាស្មៅទសិតឲ្យបងប្អូនមើលទាំងអស់គ្នានេះបាទទាំងដល់ឲ្យមានច្រើនមែនតើមិនចេះខ្វះទេបាទបងប្អូនយើងមកទីនេះមិនចេះខ្វះប៉ុន្តែបើចូលទីក្រុងអត់មានទេបាទនេះអត់ចេះខ្វះទេស្មៅទសិតណាគ្រាន់តែបងប្អូនចង់បានជីករឿងជីកតិចបាទរដូវក្តៅចេះវាពិបាកជីកតិចបាទហើយយើងយកចបយកអីមកកាប់បាទយកចបមកអីមកជីកបានវាស្រួលជីកបាទហ្នឹងហើយបងចឹងបងប្អូនរស់ស្ត្រីហ្នឹងហ្នឹងហើយនេះជីវៈយើងអាចលាយក៏បានដែរបាទមិនបាច់លាយក៏បានប៉ុន្តែជាទូទៅថ្នាក់ខ្មែរបុរាណយើងលាយយ៉ាងហោចយ៉ាងហោចណាស់ឲ្យបាន3មុខដែរបាទដើម្បីឲ្យវាមានកម្លាំងមានសុពលភាពដូចយើងដាស់ចឹងណាដូចដាស់ថ្នាំខ្មែរចឹងយើងលាយទៅលាយបាទដូចជាមានបាទតាមតសៃអាស្មៅហ្នឹងស្មៅជញ្ជៀនបាទហើយនឹងស្មៅទសិតហើយនឹងវោះគុយវោះអីហ្នឹងយើងលាយទៅបាទលាយទៅដើម្បីជួយតសៃទៅសូមបងប្អូនបាទហើយមួយទៀតអាចជាដើមគេហៅថាដើមកំដៅវាត្រីបងប្អូនឬខ្លះគេហៅថាបាញ់ញាញ់បែកហ្នឹងបាទយករឹសពវាយើងយកស្មៅទសិតទី1ខ្ញុំប្រាប់បងប្អូនបាញ់ញាញ់ទី2ស្មៅទសិតហើយទី3គឺគេហៅថាដើមនេះបងប្អូនដើមតថុកបាទដើមតថុកបាទតថុកព្រៃយករឹសពវាណាយករឹសពវាតាមសៃខ្ចីនោមលឿនក៏បានដែរធ្វើអើនោមលឿនឯងបងប្អូនយើងពោពោះឲ្យកូនប្រសូតមកស្រួលបាទនេះទៅប៉ុណ្ណាណៃបាទនេះជាប៉ុណ្ណាណៃនេះហូតនេះគុំវាមើលប៉ុណ្ណាទេខ្ញុំអត់មានជីកបើជីកខ្ញុំជីកយកបាត់ហើយបងប្អូនជីកយកទៅដាក់លីឆ្នាំខ្មែររបស់ខ្ញុំតាមត្រាំស្រាររបស់ខ្ញុំហ្នឹងហើយចង់អរគុណច្រើនបាទហើយជួយ Subscribe Channel ខ្ញុំបាត់អ្នកមួយផងបងប្អូនជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីជារាល់ថ្ងៃជាមួយ Channel Cambodia Medicinal Plan បាទបកប្រែជាខ្មែរថាឱសថរុក្ខជាតិកម្ពុជាបាទឱសថរុក្ខជាតិកម្ពុជាបងប្អូនទទួលបានចំណេះដឹងថ្មីថ្មីជាច្រើនទៀតបាទចង់អរគុណច្រើនបាទ